បាទនេះគឺជាវគ្គបាញ់ថ្នាំបន្តគឺថ្នាំសម្រាប់សត្វល្អិតបាទដូចជាសំមើមកមានថ្នោតអ្វីដែលវាអាចនឹងបំផាញផ្កាណាมันអាចឲ្យក្តឹបយើងជាប់បានអញ្ចឹងខាងនេះពួកខ្ញុំបានសម្រាប់ចិត្តបាញ់ជាលើកទី2ព្រោះឥឡូវកំពុងតែគាត់ចេញបាទចឹងការច្រើនអញ្ចឹងត្រូវបាញ់ការពីផ្កាព្រោះផ្កាចេញគ្រប់ដើមហើយបងប្អូនបាទចេញវាពោកពោកមកច្រើនណាស់ក៏មានចាយហើយក្តឹបខ្លះក៏ទើបចេញមកស្ញេះតែម្ដងអញ្ចឹងក៏ត្រូវការបង្ខំចិត្តបាញ់រយៈជាលើកទី2ដើម្បីទប់សត្វល្អិត